អើលេងទៅស្រួលតិចរ៉ែរ៉ែរ៉ែអាយអាយអាយគឺអេគឺគឺអីស្អីអាយនេះគឺអីកណ្ដាលយប់ហ្នឹងអាក្លោវដីលួយឲ្យលឿនទៅហើយថៃអេឱកាសយប់ម្ដងឲ្យទាល់វដីលួយឲ្យលឿនទៅឲ្យលឿនទៅគឺគឺគឺអីរវើស្អីទៀតហើយមិនក៏វត្តគឺអេមានប្រជាវិញឥឡូវហើយលឿនទៅអើយថៃធ្វើទៅអាយគឺបើយប់ឡើងមូខ្ចៅផ្លែតគឺយប់ចាំខ្លួនដល់លឿនណាខ្លោវខ្ញាក់ឡើយលឿនលឿនកំលឹងលឺពេកអាខ្លោវខ្ញាក់ឡើយចាំបន្តិចដល់អោសិនហាយអាយអាយមិនគួរណាផ្លិចមើលតុក្កតាសោះឯងអញ្ចឹងបានដេកមិនលក់សោះហ្មងអាបើកទទួលវើអេណាខ្លោអាយមើលទទួលស្អីគេអាស្មោះហ្នឹងខ្ញុំមើលតុក្កតាស្មាក៏ដល់ហើយមីអីមិនក៏មិនដេកទៅងើបរងាប់អីហើយមីអីចង់មើលដែរមែនអេអាយដល់កោអញអើយអឺរ៉ែអាបាកាច់ឲ្យតុក្កតាស្មាក៏ដល់បាយឲ្យស្អីលេងមក2 10យប់ហ្នឹងអាហើយវាលេងមកប៉ុន្មានលេងទៅស្រេចតែវាតើទៅអីអ្ហ៎ឯងលេងបាកាយឯងទៅឯងចង់មូខ្ចៅបើធ្វើឯងចង់មើលទូទួក្រវ៉ាបាកាច់អត់ដឹងអីផងអាហើយនេះចង់រំខានឯងអបអរអេអាស្អីគ្រីដេកបដេកឡើងមើលទូទួក្បាលឯងស្អីតែកណ្ដាយប់ទៅអារំខានជួយយ៉ាធុញបើអាចដេកពីអ្នកអូនកូនយើងនៅហ្នឹងទៅខ្ញុំទៅក្រៅឯងធុញឯងថ្លង់ថ្លង់ទៅស្អីស្អីទៅដាហាត់នេះអេមកក្រៅមកចាំមើលមើលវាតាមករំខានទៀតអត់បែរហើយទៅក្រៅបោះចាឯងដេកដល់ដល់ហើយហើយមានគឺបតាបាច់ត្រូវបាច់មកធ្វើច្បុកអាចអីទេអាហែងច្បុកក៏ច្បុកស្ដាប់សូររត់តែអាចធ្វើតាបាយឲ្យហាត់ឌីអើយខឹងទៅអីខ្វៃមិនដឹកអីវាអារឹងតែប៉ុណ្្នឹងហើយអាក្លោរៃស្គាល់វាហើយរៃទៅប្រកាសធ្វើអីខ្វៃទេខ្វៃស្អីអាមេរំខានហ្នឹងយ៉ាឡូវលេរំខានហើយតើខ្ញុំមិនជឿថាវាលេរំខានដល់បើអូនញ៉ែគ្នាទៀតអាអឺគូអូនទីទៀតកំឲ្យបានលិតអើយសบายចិត្តអាពេលបានរំខានក្តីសុខគេអាក្លោវាក្បីល្អទេបាច់មកញ៉ៃទេបើខ្ញុំដឹងថាបងឯងអូអាក្លោក៏ញ៉ាំមិនចោះធ្វើប្តីដែរអូយឯងទៅបកាធ្វើអីវាក្វេងចឹងបើបើឥឡូវវាមានដៅណាយើងអាចចាប់ផ្ដើមបានតាឥឡូវយើងហេតុតែចាប់ផ្ដើមហ្នឹងបើវាមករំខានទៀតលុននឹងបើពាន់ស៊ីតែ100នេះប្រាប់ហើឥឡូវចាប់ផ្ដើមបងក៏ចឹងឥឡូវអរ៉ៃដល់ស្គៀមរាល់បងតោះបងមិនខ្លាយទេអើបងបងជិះលេងណាអាក្លោលេងអាយអាក្លោដុតអាយហើយអាយដុតអាយអីចុះឯងបពុតខ្លួនហាត់ប្រារទេបង2 10យប់ដល់អាឈួតអេបង2 10យប់វិញបើ4មក5ភ្លឺណាដល់កោបាទឯងពុកដេកលក់ស្រួលឯងឆ្កែវាព្រោះនោះព្រោះអើយខុញអាចាដូចដល់ហើយឯនេះណែអូអាមើលឆ្កែផងកុំឲ្យខំមាត់គ្នាឃើញហ៎ថ្ងៃឃើញកោបងឯងនៅអាហ្នឹងអាមេរំខានអូយអត់អីទេវាឡើងបពុតខ្លួនហាត់ប្រារតើវាធ្វើស្អីកតាញុំនឹងឈួតមែនហាត់ប្រាតអូវីអីមក2ដប់យប់ហ្នឹងឥឡូវជុំខើតតចូលក្នុងផ្ទះវាតវាដេកលក់ហើយបាទដេកលក់ស្អីអាហ្នឹងបាត់តាផ្នែកច្មុកតាវល់ទេតែតិចវាស្ដាប់សលេងថាឡើងមកកំភៃមើលបាទមានមកដល់នឹងទៀតឯងឯងខ្ញុំបែកគ្នាបែកបែករអអត់ខ្វល់ដើម្បីទទួលបានរាល់វីដេអូថ្មីថ្មីឲ្យមុនគេសូមអ្នកទាំងអស់គ្នាចុច like page បន្ទាប់មកសូមចុចពាក្យ following រួចជ្រើសរើសយកពាក្យថា see first រាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនមុនគេសូមអរគុណសូមជម្រាបសួរចា៎